នុមួយទៀតគាត់បានសួរមកកាន់ខ្ញុំថាធ្លាប់សុំត្រូវគ្នាវិញជាមួយសងសាចាស់អត់ខ្ញុំអត់ធ្លាប់មានបទពិសោធន៍នឹងទេធ្វើម៉េចបើគេចង់ចេញពីយើងហើយទោះបីយើងខត់ប៉ុណ្ណាក៏គេនៅតែទៅដែរសួស្តីអ្នកនរអគ្នាជួយជាមួយខ្ញុំទៀតហើយគឺជ្រួយ Face ថ្ងៃនេះដែរខ្ញុំចង់ធ្វើវីដេអូមួយឆ្លើយនឹងសំណួររបស់គ្នាយើងប្រហែលថ្ងៃមុនតោះឥឡូវយើងចាប់ដើមមកហ្នឹងតែឈប់ខ្ញុំសុំមើលសំណួរតិចសិនដោយសារតែសំណួរអត់សូវល្អអញ្ចឹងយើងដូរកន្លែងតិចបាទអ្នកទាំងអស់គ្នាឥឡូវអត់មានមនុស្សនៅទេអញ្ចឹងចូលមកដល់សំណួរយើងសំណួរទី1សួរថាប្រូលីតបាញ់រូនិងបាញ់ផប់ជីប្រូថាបាញ់ត្រីសบายអត់បាទសំណួរគាត់សួរចាក់ប្រធានអញ្ចឹងโอเคឥឡូវខ្ញុំឆ្លើយហ្មងសុំឆ្លើយហ្មងចាំមើលគាត់សួររូលហើយនឹងផប់ជីហើយគាត់សួរថាបាញ់ត្រីសบายអត់អញ្ចឹងអឺខ្ញុំថាបាញ់មនុស្សសบายជាងបាញ់អ្នកសួរសบายជាងចូលឥឡូវគឺចូលទៅប្រូ Never Mind Cancer សួស្តីអ្នកនរគ្នាជួយជាមួយខ្ញុំម្ដងទៀតហើយគឺជ្រួយ Face បាទសំណួរទី1ក៏បានសួរមកខ្ញុំថាធ្លាប់នោមដាក់ខោអត់អូខេនិយាយរួមទៅគឺខ្ញុំតាំងពីតូចមកហ្មងគឺខ្ញុំមិនដែរនោមដាក់ខោទេអូឈប់និយាយរួមទៅខ្ញុំធ្លាប់នោមដាក់ខោម្ដងពេលហ្នឹងខ្ញុំពោះកេងខ្ញុំបានងើបទៅនោមតែពេលនោមហើយតែពេលភ្ញាក់ពីកេងមកមិនដឹងថានោមដាក់ខោសោះដល់កសោមចូលឥឡូវយើងទៅជួបប្រុសហងទាំងអស់គ្នាតោះថ្ងៃនេះយើងចូលមកសំណួររបស់យើងទី1មិនបានប្រុសឯងសួរច្រើនម៉េះហ្នឹងហើយនិយាយថារឿងហ្នឹងវាពាក់ព័ន្ធនឹងជីវិតពិតរបស់ខ្ញុំតែថាពេលខ្ញុំសួរចាស់មានអារម្មណ៍ថាសុបាយហើយពេលខ្ញុំសួរគេទៅមានអារម្មណ៍ថាគេកពុលមួយទៅគេចង់រោវាយខ្ញុំអញ្ចឹងណាតោះឥឡូវយើងទៅជួបប្រូលីទាំងអស់គ្នាបាទឥឡូវយើងចូលមកដល់សំណួរមួយទៀតអញ្ចឹងសំណួរទី2សួរថាប្រូលីមិនបានប្រូឯងងាត់ធំម៉េះអូសំណួរនេះខ្ញុំរៀងបាក់ឆ្លើយដែរប៉ុន្តែធ្វើមិនត្រូវឆ្លើយមូលហេតុគឺថាដឹងមិនបងកាត់មកវាអញ្ចឹងនឹងធ្វើមិនដែរចាហ្នឹងមានក៏តាមហ្នឹងដល់ឥឡូវគឺចូលទៅប្រូ Never Mind Cancer បាទឥឡូវយើងចូលដល់សំណួរទី2សំណួរទី2ក៏បានសួរមកកាន់ខ្ញុំថានៅពេលតំណេចូលចិត្តធ្វើអ្វីបាទស្រាប់ខ្ញុំវិញគឺនៅពេលដែលខ្ញុំមានពេលតំណេខ្ញុំចូលចិត្តគូគំនូរទេសភាពហើយមួយទៀតគឺខ្ញុំចូលចិត្តលេងហ្គីតាហើយខ្ញុំអត់ចេះច្រៀងទេព្រោះពេលច្រៀងទៅខ្លាចគេរត់ឥឡូវយើងទៅជួបប្រុសហងទាំងអស់គ្នាអញ្ចឹងយើងចូលមកសំណួរទី2របស់យើងគេសួរខ្ញុំថាក្នុងមួយថ្ងៃប្រូមុជទឹកប្រហែលដងបាទខ្ញុំចេះថាខ្ញុំមុជទឹកមួយថ្ងៃ3ដងហើយពេលខ្លះខ្ញុំមុជតែម្ដងឯងហើយថ្ងៃខ្លះទៀតខ្ញុំរវល់ពេកខ្ញុំបានមុជមកតោះឥឡូវយើងទៅជួបប្រូលីទាំងអស់គ្នាបាទឥឡូវចូលមកដល់សំណួរទី3បាទសំណួរទី3សួរថាប្រូលីមានសង្សារនៅអូសង្សារអត់ទាន់មានទេដោយសារយើងពិបាកដែរយើងយកមកមានពេលពីពេលមើលគេអញ្ចឹងមានពេលមើលថែគេរបៀបអញ្ចឹងអញ្ចឹងពិបាកដែរខ្លាចជួមកគេយើងដូចយើងធ្វើបាបចិត្តគេអញ្ចឹងឥឡូវគឺចូលទៅប្រូ Never Mind Cancer បាទឥឡូវយើងចូលដល់សំណួរមួយទៀតសំណួរមួយទៀតក៏បានសួរមកកាន់ខ្ញុំថាធ្លាប់សុំត្រូវគ្នាវិញជាមួយសងសាចាស់អត់បាទសម្រាប់ខ្ញុំគឺខ្ញុំអត់ធ្លាប់មានបទពិសោធន៍នឹងទេដោយសារតែធ្វើម៉េចបើគេចង់ចេញពីយើងហើយទោះបីយើងខត់ប៉ុណ្ណាក៏គេនៅតែទៅដែរហើយមួយវិញទៀតយើងក៏គ្មានសិទ្ធិក្នុងការស្អប់គ្នាដែរដោយសារអីទោះបីជាយ៉ាងណាក៏ដោយក៏យើងធ្លាប់ឆ្លងគ្នាពីមុនដែរហើយក៏គ្មានអ្នកគេខុសក៏គ្មានអ្នកគេត្រូវដែរហើយមួយវិញទៀតយើងមិនបាច់ចាំទៅជេរគេទេបើយើងជេរថាម្នាក់នឹងជាឆ្កែមានន័យថាពីមុនយើងឆ្លងឆ្កែហើយនិយាយទៅរឿងហ្នឹងចាប់ប៉ុណ្ណឹងឯងកុំនិយាយរឿងហ្នឹងអីឈឺចាប់ឥឡូវយើងទៅជួបប្រុសហងទាំងអស់គ្នាបាទឥឡូវសំណួរទី3គេសួរខ្ញុំថា
តើប្រូស្រឡាញ់ប្រុសឬស្រឡាញ់ស្រីខ្ញុំចង់ប្រាប់ថាខ្ញុំស្រឡាញ់ស្រីហើយស្រឡាញ់អ្នកសួរហ្នឹងឯងតោះឥឡូវយើងទៅជួបប្រូលីទាំងអស់គ្នាបាទឥឡូវចូលមកដល់សំណួរទី4បាទសំណួរទី4សួរថាបើនៅ single ស្រឡាញ់ស្រីរបៀបណាខ្ញុំស្រឡាញ់ស្រីរបៀបថានិយាយទៅទៀបជាងខ្ញុំបន្តិចហើយនិយាយទៅមុខងាត់ស្អាតហើយកាត់សក់ត្រង់ក្លៀកបន្តិចហ្នឹងហើយហ្នឹងហើយតម្លាក់សក់និយាយទៅចរិតល្អសុភាពវាអញ្ចឹងខ្ញុំអត់ចូលចិត្តស្រីរបៀបលុយឬថាលុយឆាយពេកឬថាហោះពេកខ្ញុំអត់សូវចូលចិត្តខ្ញុំស្រឡាញ់វាសុភាពហើយស្អាតមួយទៀតកុំឲ្យវាថាស្គមស្គមពេកមកមកពេកអាហ្នឹងកើតនឹងចោលលុយអរេនិយាយលេងតោះអឺឥឡូវចូលទៅប្រូ Never Mind Cancer ឥឡូវយើងចូលដល់សនុមួយទៀតគាត់បានសួរមកកាន់ខ្ញុំថាធ្លាប់មានសរសើរមកអ្នកឈប់ខ្ញុំសុំរាប់សិននិយាយលេងទេតាមពិតទៅខ្ញុំធ្លាប់មានដែរគឺមានម្នាក់ឥឡូវយើងទៅជួបប្រុសហុងទាំងអស់គ្នាអឺសំណួរទី4គេសួរខ្ញុំថាតើធំឡើងប្រហែលចង់ធ្វើតារាចម្រៀងឬមួយក៏តារាបង្ហាញម៉ូដចម្លើយរបស់ខ្ញុំនោះគឺខ្ញុំចង់ធ្វើតារាចម្រៀងតោះឥឡូវសំណួររបស់ខ្ញុំបានចប់ហើយអញ្ចឹងយើងទៅជួប Never Mind Cancel ទាំងអស់គ្នាហេចប់ចប់ចប់មកដល់វគ្គខ្ញុំលឿនម៉េឥឡូវយើងទៅជួបប្រុសហុងសិនយើងឲ្យគាត់បង្ហាញម៉ូដឲ្យយើងមើលសិនមែនទេយល់ប្រុសមកបាទជាយល់ប្រមហើយមែនអត់មែនអត់តោះយើងតោះតោះខ្ញុំដាក់បង្ហាញម៉ូតអញ្ចឹងក៏បានដែរជឿតោះឥឡូវសំណួររបស់ខ្ញុំបានចប់ហើយអញ្ចឹងយើងទៅជួប Never Mind Cancel ទាំងអស់គ្នាបាទឥឡូវយើងចូលដល់សំណួរមួយទៀតគាត់បានសួរខ្ញុំថាសង្សារឈ្មោះអីហើយស្រឡាញ់គេខ្លាំងអត់អូខេមានឈ្មោះថាខ្មុំខ្មុំហើយបើគាត់សួរខ្ញុំថាស្រឡាញ់ខ្លាំងអត់និយាយរួមទៅគឺអត់សូវខ្លាំងប៉ុន្មានទេគ្រាន់តែឲ្យមានចិត្តឲ្យស្រីផ្សេងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការទស្សនានៅវីដេអូមួយនេះបើអ្នកនរគ្នាចូលចិត្តនៅវីដេអូមួយនេះកុំភ្លេចចុច Like Subscribe និងចុចលើរូបកណ្ដឹងជួបគ្នានៅវីដេអូក្រោយបាយបាយ